ពណ៌សនឹងមកពីណាធំអ្ហ៎មកពីអត់ទេមកពីបងឌឺមួយគ្នានេះពីបងឌឺមកលឿងបាទមើលមកពីធំមកអានេះធំកាទៀតអានេះអានឹងខាំងអត់បានចង់ដូចឆ្មាបាយមកវិញធំមកអីចង់ក្អួតទេដែរនោះ